បាទថ្ងៃទីបំផត់ក្រសួងវប្បធម៌ប្រកាសចំហផ្ញើជូនអ្នកស្រីត្រីដាណាវិញចំចំថាក្រោយពេលដែលរកម្មរកក់គ្នានឹងសូមរាជលុបចោលការឈប់ផ្សាយពព័ធខ្មែរនៅក្នុងថ្ងៃសង្ក្រាន។បងប្អូនជាទីគ្រប់រອບអានរឿងអ្នកស្រីត្រីដាណានេះកំពុងតែក្តៅកគុកលើបណ្ដាញដំណឹងសង្គម Facebook រហូតដល់មានការចិញ្ចាចវេញគ្នាយ៉ាងខ្លាំងក្រោយពេលដែលអ្នកស្រីកាត់ទុកមិនសុខចិត្តអំពីក្រសួងវប្បធម៌នឹងវិចិត្រសិល្បៈ គឺมันផ្ដោភាពងាយស្រួលឲ្យអ្នកស្រីនៅក្នុងការផ្សព្វផ្សាយនៅវប្បធម៌ខ្មែរនៅក្នុងថ្ងៃសង្គ្រាម NNP ថ្ងៃទី24 25និង26នៅក្នុងនោះផងដែរខ្ទង់ចំណាយលុយក្រន់តែលើវប្បធម៌ខ្មែររហូតទៅដល់100,000ដុល្លារអាមេរិកហើយលុយនេះបើយោងទៅតាមការបញ្ជាក់របស់ក្រសួងមើលទៅទៀតដៃម្ខាងមិនឮទេតរតែមានទាំងសងខាងចំណាយអ្នកស្រីត្រីដាណាបានអះអាងថាខ្លួនពិតជាជឿជាក់ ចំពោះការចងផ្សព្វផ្សាយវប្បធម៌ហេតុអីបែរជាក្រសួងផ្ដល់ការលំបាកដល់អ្នកស្រីទៅវិញរហូតមកដល់នឹងពេលបច្ចុប្បន្ននេះរឿងរាយទាំងអស់កំពុងតែក្ដៅកគប់ឲលពេញបណ្ដាញសង្គម Facebook រហូតដល់មានការលើកឡើងផ្សេងផ្សេងគ្នាតែម្ដងថាដូចចំណុចកុំអោយប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like ដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតអំពីចំណេះខ្ញុំបាទ ពុកម៉ែបងប្អូនប្រកាសជាបានជ្រាបរឿងរ៉ាវរបស់ក្រសួងវប្បធម៌និងវិចិត្រសិល្បៈនិងអ្នកស្រីត្រីដាណាកំពុងតែក្តៅគគុក ផ្សាយជាថ្មីម្ដងទៀតហើយក្រោយពេលដែលអ្នកស្រីត្រីដាណាកើតទុកមិនសោកច្រានរឿងក្រសួងផ្ដល់ការលម្អាក់ដល់អ្នកស្រីនៅក្នុងសកម្មភាពមានបំណងចង់ផ្សព្វផ្សាយវប្បធម៌ដែលជាមរតករបស់ដូនតាខ្មែរកាលពីថ្ងៃទី20កាលពីថ្ងៃទី6ខែមីនាឆ្នាំ2023នេះគឺបានក្រុមហ៊ុនផ្សាយយ៉ាងវ៉េអនឡាយប្រកាសជប់ផ្សាយវប្បធម៌នៅពេលកន្លងទៅដោយលើកឡើងថាក្រសួងវប្បធម៌ផ្ដល់ការលម្អាក់ដល់អ្នកស្រីស្រាប់តែនៅក្នុងថ្ងៃទី7ខែមីនា ឆ្នាំ2023អ្នកស្រីក៏បានបង្ហោះសារមួយទៀតស្ដីចៃថ្មីដែលបានលើកឡើងចំចំថាគឺការបង្ហាញវបធនសង្គ្រាននឹងមានប្រតិកម្មខ្លាំងពីសំណាក់មហាជននិងបងប្អូនខ្មែរយើងមួយចំនួនទាំងចាស់ទាំងក្មេងទាំងប្រុសទាំងស្រីនៅក្នុងការផ្សព្វផ្សាយយ៉ាងណាក៏ដោយក្រសួងវបធន បច្ចុប្បន្នបង្កកាលលម្បាក់ដល់អ្នកស្រីនៅក្នុងការស្នាសុំថតផ្សព្វផ្សាយនៅតំបន់អង្គរប្រាសាទនោះទេយ៉ាងណាក៏ដោយក្រសួងវប្បធម៌ក្រន់តែតម្រូវឲ្យមានការឆ្លងកាត់សាស្ត្រាចារ្យជំនាញសិនមុននឹងសូមការត្រួតពិនិត្យជាមុនថាតើឆ្លៀកសម្លៀបពំពេកនឹងការតបតែងគ្រឿងអលង្ការបែបបុរាណរចនាប័តអង្គររបស់ក្រុមលោកស្រីនឹងរៀបចំនេះតើត្រឹមត្រូវដែរឬទេហើយរូបភាពដែរបំរុង នឹងលើកយកទៅផ្សព្វផ្សាយគ្រប់ទីទីវាខុស ឆ្កោមឆ្កងកម្រិតណាដើម្បីជឿវៀងមតិរិទ្ធិកុនពីមហាជនហើយក៏ដើម្បីធ្វើការចងចាំមួយដល់ត្រឹមត្រូវសម្រាប់អ្នកចំនួនក្រោយនិងកំឲវងវែងយល់ខុសប្រូថាមានការផ្សព្វផ្សាយដែលมันបានសិក្សាស្រាវជ្រាវឲ្យបានច្បាស់លាស់ថាមួយណាជារបស់ខ្មែរមួយណាគឺជារបស់ប្រទេសជិតខាងយើងហើយក្រមការងារគឺត្រួតពិនិត្យទៅក៏បានឃើញថាមានកំហុសឆ្កោមឆ្កងក៏ពិតមែនក៏ប៉ុន្តែដោយសារតែកាយុគយល់ចង់លើកទៅ ចិត្តដល់កូនខ្មែរអ្នកស្រឡាញ់និងអ្នកចោទចិត្តនឹងរួមចំណែកនៅក្នុងការផ្សព្វផ្សាយអំពីបុព្វត៌របស់ខ្លួនមួយយ៉ាងទៀតខាងអ្នកផលិតក៏បានធ្វើវារួចហើយយើងនឹងក៏បានត្រឹមតែសនំពោឲ្យមានការកែប្រែចំណុចខ្លះខ្លះដោយជាក្បាច់ក្បោមកកត់ខ្ពស់ពេកនិងអលង្ការស្លេចស្កះពេកនិងរហូតដល់មានករណីរឿងរ៉ាវដងខ្លួនក៏ ល្អស្អាតរបស់តួអង្គអោះតែនៅពេលនោះគឺក្រុមការងាររបស់លោកស្រីនឹងក៏យល់ព្រមទទួលកែប្រែរੂចរាល់ហើយយ៉ាងណាប៉ុន្តែមកដល់ថ្ងៃនេះក្រសួងមិនទាន់បានទទួលរូបថ្មីគឺរូបភាពដែលបានកែប្រែនៅឡើយទេជាបទពិសោធន៍ក្រសួងក៏តែងតាំងទទួលរងនាការរិគុណពីមជ្ឈដ្ឋានខាងក្រៅនឹងបណ្ដាលឲ្យមិនមើលមិនណែននរមិនហាមខ្វល់ឡើយនេះ តាមពតទៅហាមហើយប្រាប់ហើយបាទចាតែនៅក្នុងមុខទេដល់ពេលយកទៅធ្វើគឺដដែលនេះគឺជាការលើកឡើងរបស់ក្រសួងដោយចំណុចព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទៅទស្សនាព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe នឹង Like